bỏ tâm mê gì cả
ตะวันตะวายOoh.
sẽ lắng nghe. Sẽ lắng trò sông trò cô đọc đây đôi kinh tranh chi chắc nhóm mình do tìm ai
ើម្ដាយអង្វរកូនថាកូនអើយកូនជួយដោះទុកម្ដាយផងព្រោះម្ដាយជំពាក់មាសគេមានរយដំឡឹងណាកូនស្រីតើបានមតិដាឆ្លើយនឹងម្ដាយវិញថាម៉ែអើយម៉ែទោះបីជាម៉ែទុកដាក់ឲ្យឆ្កែឲ្យឆ្មាក៏ឥតបើខានសម្រាប់អីនឹងម៉ែដាក់ទុកបាគាត់នឹងចាក់កំប្រឹងកូនទុកដូចជាឪពុកកូនដែរឯតាជួជួកណាំនាងអមតិដាទៅដល់កណ្ដាលព្រៃអមតិដាមានការស្រែកយំនឹកដល់ម្ដាយតើជួរជួគាត់ថាចៅអើយចៅកំយំចាំតាបំពេសັດឲ្យចៅស្ដាប់ណាចៅស្រីហាអេប្រៃណាកន្ទេមយំយ៉ាវខ្លងកន្ត្រកកន្ត្រងរងស្អែកយ៉ាវទីស្អែកយ៉ាវទីបាក់ស្លឹកត្រជីវិតញាជីណាយ៉ាជីណាខំធូរវិអាអង្មតិដាកកចែទៅចោជីមួយរៀលក៏លេងពីរៀលក៏លេងអាងមតិដារេយយយយយនាងកំញុំអីសោមិទូទិញទុយពើពើទិញទុយពើពើស្រោបយើងជាទេអោអង្មតិដារេយយយយយយនាងកំញុំអីណាចាញ់អស់ពី3ក្រវិចសល់1ក្រវិចអញចាញ់អស់ពី3ក្រវិចសល់1ក្រវិចក្រវិចក្រវិចអអង្មតិដារេយយយយយនាងកំយំអីអោសាក់ឯកញ៉ៅ
ព្រៃណាព្រៃណាដែលខៃយំអញអយោក្បោកអយោក្បោកចាប់ដាក់ដោជីអីឡូវអញថាជីអីឡូវកុំមកក្រញៅអអញមតិដារេយំអីណាចៅតាអោសាទីញើយព្រៃណាព្រៃណាក្លងណាដែលលេងយំមច្ឆាហោយាប់កណងងោតយ៉ាងលៀងដាច់អោយកូនហងចាំអញហងអោអង្គមតិដារេយើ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 នាងកំញោមអីណាចៅតាជាតិយើងអ្នកកាន់សាសនាត្រូវដឹងច្បាស់ថាព្រះពុទ្ធចិនណាស្រីត្រង់មានឆាបនរិងសីគេព្រាំងរស្មីទាំង5 1ពោសាយចេញពីព្រាំងកាយត្រង់រងរឿងរិនត្រង់ប្រសើរបបជាលច្បាំងកាយឆានឆាយល្អទាំងប្រាំមួយប៉ងស្រងល្អសោភីកំណើននៃព្រាំងរាំងស្មីកាដោយបារមីទាននៃព្រាំងភាំងកៀងវីធ្វើទានឥតមានរញរីកាដែរនៅជីព្រាំងពោធិសត្វរៀងស្មីបលធាវនុងណាកាឆ្គីនេត្រាត្រង់ដោយចិត្តកាត់ធ្វើទីនដល់អិនព្រានពិតកាលនៅជាខ្សាន់នាមស្រីភិងរៀងរៀងស្មីបលលឿនភ្លឺថ្លាកាលដែលត្រង់អាសាច់ខែធ្វើមៀងបាត់ព្រាំងបុត្ររុកលឺអោភៀងព្រះអិនជាងមៀងត្រង់វៃបណ្ឌិតរាំងស្មីក្រហមនោះណាកាលដែលមេដាពួកខំស្លាំបិទ្ធបតំជឿបដោជីវិតកាត់បេះដងបិទ្ធធ្វើឆ្នាំមេដារាំងស្មីបសសុនសាកាជីព្រាំងបានវាសន្តអកសន្ត្រាអាយទីនតម្រៃសោសាភីដល់ព្រៀនប្រាថ្នាយត់ពោធិញានរាំងស្មីបលដូចជើងហំកាមីតាត្រង់យាចាំយោបានវិញជាថោអាសាច់ប្រា
ឲ្យយ៉ាងសាមានជីវិតជីវិតរាំស្មីបបលេបនរីកាជីតនសាយឈ្មោះសម្បណ្ឌិតឲ្យទីនសាជាមជីវិតដល់អនព្រាមពិនថាអត់អាហារាំស្មីធាវលឿងក្រហមសហំស្បាតប្រមលើបលែកអង្ចាញត្រៃជា៦ប្រការទាំងចាំងកុមារចូលចាំតុងអើយអនុសរណវិទចំពោះយុវជននៅវត្តនិពន្ធដោយសម្តេចព្រះសង្ឃគ្រីចូលតញ្ញណោជួនណាតហើយពួងយុវជនអ្នកកំសត់បើកំបានវនជ្រកអាស្រ័យសំនៀងនឹងឥតមានដំឡៃយកថ្ងៃហូទៅអិនប្រយោគូនាងកំផ្លេញវត្តលំនៅទូអ្នកចិនទៅឆ្ងាយស្រឡោនគូដឹងគុណវនកំបាំងខូនប្រយោជន៍នឹងផលផ្ដល់ពំខានបើមានគេសួរពីកាលរៀនចំណែរបៀនទាំងប៉ុន្មានអ្នកកុំនីយីបងវែងដានត្រូវប្រាំថាបានចេញព្រោះវត្តកំពលបាំងខោពួងស្រីស្រីត្រូវស្ដីតាមត្រង់កំបំប្លន់បំប្លែងបំភ្លឺបំភ្លេងវនក្រែងតងទីងតនឲ្យវិនិបាយវនជាភោគមានប្រលឹងគូ
ទៅតនីមើនមន្ត្រីមកពីរាគឺរៀងឡើងទៅជាមន្ត្រីបាយទាំងបាយវត្តដូចជាគ្នាចំអើតអាត្មាមានជីវិតចែកហើយរៀនសូនចែងខ្ទិញខ្ទីមុនីកើតមានដោយសារវនសូមអនុមោទនីស្មោតបត់ឪពុកលីហើយអកូនប្រំកូនស្រីអើពងលាហើយលាស្ងួនត្រានត្រើយទាំងទាំងភ្នែកលាទាំងស្ដាយក្រោយអាល័យកូនណាំងលាហើយលាហើយឪពុកលាខានជួបមុខស្រែលាស្រងទីលំនៅលាក្មួយប្រំស្រីលាទាំងចៅលាញីត្រឡប់មកទៅវិញទៅមក
lìa ngàn ban sôn ân vỡ mong lìa dòng đầy ta lọp ní rò côn quân lộ lìa bê nâng bần nọ lòng mà hờ côn ở lì côn pro sầy tiếng ca tùng chiến trường bấm mà rung đôi khi rung đôi khi vi đầm mèo chung vinh cát lô bọn bè đầu ở bọc bè đồn ở bông tục bó bình đòi cái đầy sờ lạnh chăm cu con chữ cái nông chân ngày sâu ta con na cái lăng nghe lại ban đăng bụng răng tựa ca cơm bát gia Pratana tae mayang na pro lang Kư chong oi con ban chen đồng Con vô công lăng bay đồ bay tất cầm lăng y cao bậc cái liên cái đây son mò hạt nữ lâm ba mình sờ lộc khăng prang ngay to trọc ngay
tim song khâm tha con ngôn thâm lang hạ rong rương gom can min samat pim chang dang kho trâu sko phu tiep gom ay chiva pim mai doch pok con ơi ni hai bên đón bốc sông tay con sốc ban lại lại bông thầm yên trong ba quay tí tình mẫn bê bông mai mẫn bên tư xong bạn đồng mô tên y.